ស្ដីបងប្អូនឥឡូវនេះខ្ញុំប្រាប់ពីការកកើតនៃដួងពីដំបងមកនៅក្នុងដើមតរែនហើយដើមនេះល្អណាស់បងប្អូនឃើញថាដើមតរែនល្អល្អប៉ុន្តែល្អយើងត្រូវតែប្រុងប្រយ័ត្នសត្វដួងវាស៊ីបំផ្លាញដើមចឹងឥឡូវយើងមើលទាំងអស់គ្នាជុំតាំងពីដំបងគឺដួងវាស៊ីមិនការកកកើតនៅដួងវាយើងទីដែលយើងមិនបានត្រួតពិនិត្យមើលទេគឺវាស៊ីដំបងទូចអញ្ចឹងហ៎បងប្អូនដល់ពេលវាស៊ីយូរទៅទីចាក់ស្រេះក្នុងដើមនឹងយូរយូរធំប៉ិនមេដៃឯងដួងឡើងប៉ិនមេដៃឯងឥឡូវវានៅទូយឯងដួងចាប់ដើមស៊ីនៅបងអាចវានេះអាចវានេះឆ្កះមើលដល់មេនេះអាចវាតិចតិចណាអាចតិចតិចជាមើលទៅពេលឆ្កះទៅដួងដំបងស៊ីតូចតូចតែយើងបានមើលយូរទៅធំមកហើយមានហួននេះបងឃើញនេះដួងឥឡូវហ្នឹងគាត់ទៅតែចាប់ដើមស៊ីគឺគាត់នៅទូចឯងតែគាត់ស៊ីតែបងប្អូនបានមើលទុកបណ្ដោយគាត់ស៊ីតែ2 3ខែទៀតស៊ីពេញគល់ហ្នឹងស៊ីសវកហ្នឹងអស់លីងហើយតរ៉េនយើងចាប់ដើមអន់មកហើយដួងនេះក៏មិនមែនទូចឯងរយទូចឯងយូរទៅធំមកហើយយើងចាក់សម្រាប់វាចោលណាតមួយមកមកស្មាសបកវានេះយើងចាំទៅឆ្កើមួយនោះទៀតចាំនេះចាំនេះយើងត្រួតពិនិត្យមើលទាំងអស់គ្នាតាំងពីកកើតដំបងឡើយដួងវាកើតមកមិននេះបងប្អូនមើលស្នាមវាមកស្នាមវាអត់នេះនេះមួយទៀតនេះនេះស្នាមវាអុចខ្មៅខ្មៅណាអាហ្នឹងដំបងវាមានតកៅម្យ៉ាងអាតកៅតិចឈើអាតកៅមានពឹសហ្នឹងវាមកតិចហើយវាដាក់ពងក្នុងហ្នឹងដើម្បីឲ្យញាស់ទៅជាដួងហើយយើងចាំមើលស្កះមើលទាំងអស់នេះស្កះមើលពងតកៅហ្នឹងនេះនេះមកទាំងអស់គ្នាមកទាំងអស់គ្នា
គឺនេះនេះនេះពងវាសសណាវាតន់ញាស់ហើយនេះក៏តិចពងវាសសចឹងដំបងឡើយគឺវាពងវាពងហើយបានវាញាស់ហើយវាញាស់នៅនឹងហើយវាស៊ីនៅនឹងហ្មងវាញាស់ហើយវាស៊ីស៊ីស៊ីចាក់ស្រេះហ្មងតែយើងអត់មើលវាស៊ីចាក់ស្រេះហ្មងដល់ដើមនេះម្ដងឥឡូវយើងមើលដើមនេះម្ដងចង់ដឹងថាដើមនេះក៏មានដួងចាប់ដើមចោះពងចោះដើមដើម្បីដាក់ពងដើម្បីឲ្យវាញាស់មកកើតជាដួងនេះនេះហើយយើងត្រួតពិនិត្យមើលរបស់នេះនេះអង្វរនេះយើងឃើញខ្មៅណាស្នាមមើលកាមេរ៉ាវាអង្គសាច់ច្បាស់នេះតាមដានមើលពងវាឃើញខ្មៅហ្នឹងគឺជាមុខសញ្ញាសត្វបំផ្លាញតរ៉េនគឺបងប្អូនតំបានត្រួតពិនិត្យយូរយូរទៅតរ៉េនយ៉ាងដល់ក្នុងនេះសសពងវាហ្នឹងពងវាពងដួងអានឹងញាស់ទៅជាដួងនេះពងបែកឡើងសហ្នឹងតែយើងអត់បានមើលញាស់ទៅជាដួងហើយញាស់ទៅជាដួងតែយើងអត់បានមើលទៀតកើតជាធំស៊ីចាប់ដើមស៊ីចាក់ស្រេះស៊ីតរដើមងាប់អញ្ចឹងយើងអត់ដឹងមើលមកសបុកមួយទៀតនេះខ្មៅណាមុខសញ្ញាអាទៅវាមកតិចទេវាដាក់តម្លាក់ពងនេះសហ្នឹងនេះកើមើលច្បាស់នេះ2គ្រាប់ពងអូ2-3គ្រាប់នេះពងតកើណាពងវាណាមើលនេះពងណាឃើញណាអង្គឃើញណាពងវាដូចពងថ្លែនមើលញែកបាយណាបាយណាសឯណាដូចពងថ្លែនណាតែអត់មើលញ័រហើយស៊ីហើយហ្នឹងគាត់ប្រាប់អ្នកដាំតរ៉េណាគាត់ចែកម្លែកអ្នកដែលអត់ដឹងណាតែញាស់ហើយស៊ីហើយតែអត់បានឆ្កឹះតាមណាត់នេះអាដើមនេះខ្ញុំទុបតែឆ្កឹះហើយនៅល្អវាឃើញណាវាស៊ីទៅបន្តួចទៅយើងឆ្កឹះចាញ់ចឹងអត់ដែរពីដើមវាល្អដែរតែយើងអត់បានឆ្កឹះពីទូចចឹងហើយគឺស៊ីចាក់ស្រេះមកតរងាប់អញ្ចឹងការដាំតរ៉េនគឺវាមិនស្រួលប្រហែលណាគេវាពុកបានដែរមិនអាចដាំចោលបានដាំចោលវាអត់បានស៊ីតរ៉េនគឺវា
ដួងស៊ីមុនយើងឯងវាយើងបានស៊ីដួងស៊ីមុនយើងដោយសារវាដួងវាវាមកស៊ីមុនយើងវាមកនៅដើមហ្នឹងដេកនៅស៊ីហ្នឹងឯហ្នឹងតែយើងបានមើលវាដេកស៊ីតរងាប់តរ៉ែនយើងហោងចូលក្នុងកោះតាមអាទូចទូចចឹងស៊ីតែសបកលើតែគាត់ធំតិចគាត់ស៊ីចូលឆ្អឹងឆ្អឹងខាងក្នុងដឹងមកវ៉ាតិចនងតតបាញ់ថ្នាំហើយយើងចាត់សបកចេញចុះវាប៉ះពាល់តិចអាសបកហ្នឹងយើងចាត់ហើយវាមានថ្នាំវាលាបខ្លាញ់កោក៏បានវាលាបវានេះមកប៉ុន្តែណាទូចយ៉ាងវាស៊ីតែនេះតែវាស៊ីតែសបកតែវាតែយើងទុកឲ្យវាធំវាស៊ីឆ្អឹងស៊ីឆ្អឹងក្នុងនេះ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 ងាប់នេះឆ្កឹះប៉ះចំហ្នឹងបន្តិចសាក់សពបន្តិចសាក់សពដួងអ៊ីចកចំមកណាស៊ីទៅក្នុងហើយអាយើងឆ្កឹះហើយហ្នឹងប្រយ័ត្នផងតែយើងអត់មានថ្នាំមានអីលាបទុកឲ្យមានតកៅទឹកទូចមកស៊ីទៀតស៊ីកើតជាជំងឺបោះតកបុះតឹកលះលួយនៅហ្នឹងអញ្ចឹងយើងឆ្កឹះហើយត្រូវមានថ្នាំលាប